ឲ្យខ្ញុំរៀបរាប់អំពីនារីម្នាក់នាងគឺជានារីដែលមានភាពលេចធ្លោទាំងចំណេះដឹងនិងសម្រស់នាងរស់នៅលើទឹកដីសុវណ្ណភូមិដែលមានខឿនវប្បធម៌អរិយធម៌ដ៏រុងរឿងមានប្រាសាទបុរាណជាសម្បត្តិបេតិកភណ្ឌជាកេរដំណែលពីដូនតាគួរជាទីមោទនៈនាងគឺជាយុវតីកម្ពុជា ហើយនាងអាចជាអ្នកដែលអាចចូលរួមជាមួយយើងក្នុងការផ្សព្វផ្សាយវប្បធម៌និងប្រពៃណីខ្មែរឲ្យកាន់តែទូលំទូលាយចូលរួមដាក់ពាក្យប្រកួតក្នុងកម្មវិធីធីតាឯកសង្ក្រាន្តរដូវកាលទី 3 ឥឡូវនេះតាមរយៈ Facebook ផ្លូវការធីតាឯកសង្ក្រាន្តដើម្បីមានឱកាសខ្លាយជាតួអង្គទេវតាឆ្នាំថ្មីក្នុងពិធីអបអរសាទរបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរដែលនឹងចូលមកដល់ក្នុងពេលឆាប់ៗខាងមុខនេះមិនតែប៉ុណ្ណោះអ្នកទទួលបានជ័យលាភីនិងទទួលបានប្រាក់រង្វាន់រហូតដល់ 12 លានរៀល កម្មវិធីធីតាឯកសង្ក្រាន្តរដូវកាលទី 3 ចាប់ទទួលពាក្យពីថ្ងៃនេះរហូតដល់ថ្ងៃទី 12 ខែធ្នូឆ្នាំ 2021 ធីតាឯកសង្ក្រាន្តអាចជារូបអ្នកសូមអរគុណ